ទី9យើងធ្វើបានប៉ុណ្នេះហើយយើងដាក់យើងធ្វើដាក់លើលើងួចរបស់យើងនេះហើយមកដល់វគ្គទី10នេះផងដែរយើងនឹងបង្កើតធ្នឹមមួយត្រង់ចំណុចនេះOK តើយើងចាប់ផ្ដើមទាំងអស់គ្នាជាដំបូងយើងចុចអក្សរ T មក command អក្សរ T មកចុចត្រង់ចំណុចមួយមកចុច ឡើងឯកឧត្តមជួនកកដា មកយើងចុចមកខាង អនុ យើងអត់មកខាងនេះមួយមកអក្សរ T ហ្នឹង OK តោះយើងដាក់មកក្រៅមកត្រង់ចំណុចនេះOK តោះមកយើង command អក្សរអក្សរ O មកយើងដាក់អូច្រឡំបងប្អូនយើងនៅមួយទៀតនេះយើងដាក់30មក3ទឹក command អក្សរ O មកហើយ command នេះមកតោះមក command អក្សរ P យើងអូសមកនេះមួយមកដើម្បីភ្ជាប់នេះមក OK បន្ទាប់មកយើងលុបហើយបន្ទាត់យើងចោល command អក្សរ E អើយបើថាបងប្អូនពិបាកមិនទាន់ចាំ command ទេបងប្អូនអាចមើលនៅតាមនេះបាទពេលខ្ញុំចុចអើយ command ទៅវាលងលោតពណ៌ខ្មៅខ្មៅនេះនេះមានន័យថាហ្នឹងលុបហើយប៉ុន្តែខ្ញុំចូលចិត្តឲ្យប្រើអក្សរ shortcut ចឹងឥឡូវយើងប្រើ command អក្សរ L មកចុចគាត់ជាងចុចអក្សរ L មួយវាភ្ជាប់ខ្លួនវាបងប្អូនដែលប្រើអើយ SketchUp គាត់ដឹងបាទ OK បាទនេះយើង command អក្សរ P មកអូទៅក្រោម20មក OK អក្សរ L មកគឺត្រង់ចំណុចនេះជាប់នៅនេះOK ឥឡូវយើង P សាថ្មីមកនេះ10សង់ទីម៉ែត្រមក OK L សាថ្មីចូលនេះមកនេះមក OK យើងបានប៉ុណ្ណេះហើយអក្សរ Y V អក្សរ E ដើម្បីលុបបន្ទាត់យើងចោលអានេះក៏យើងលុបចោលដែរ OK អានេះក៏យើងលុបចោលដែរ គេឆាត់យ៉ាងទៅមើលគេលួចបានមើល នេះលបងយើងនេះយើងលើកឡើងតិចមកយើងលើកឡើង1ម៉ែត្រកន្លះមក150OK OK command សអ៊ីលុបនេះចោលបាទនៅក្នុងមេរៀនភាគ9របស់យើងគឺមានតែប៉ុណ្្នឹងទេយើងបង្កើតធ្នឹមកន្លែងនេះមួយហើយលើកលបងនេះឡើងបាទហើយនៅមេរៀនក្រោយទៀតយើងនឹងធ្វើដំបូលវាមេរៀនទី9យើងសូមចប់តែប៉ុណ្ណេះសូមរងចាំទស្សនាហើយភាគបន្តទៀតបាទស្រឡាញ់ចូលចិត្តសូមជួយឲ្យ comment follow អ្នកមួយផងបាទអរគុណច្រើន។